ចឹងសូមបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាទៀតថាជាមួយនឹងក្បាច់ដែលគេគ្រាន់តែប្រើដៃចាប់ស្របមួយស្មាមួយខាងគឺយើងអាចកោះបានច្រើនវិធីអញ្ចឹងខ្ញុំសូមលើកពីរបៀបការកោះបងប្អូនមើល ពី option ចាពី option ពី option តើ option ទី1 option ទី1អញ្ចឹងដល់ពេលដែលគេចាប់ខាងហ្នឹងទី1បងប្អូនទាំងអស់គ្នាបវលគឺយើងបវលមកស្របជាមួយគេអញ្ចឹងពេលបវលស្របដៃរបស់យើងក៏ត្រូវចាប់ដៃគេហ្នឹងឯងឃើញទេអញ្ចឹងដៃរបស់យើងមិញគឺខ្ញុំរុញមកស្មាកន្លែងនេះហើយយើងរុញទៅចាអញ្ចឹងអាហ្នឹងអាចពឹងលើកម្លាំងរបស់យើងទៅដល់ឬមិនដល់ប៉ុន្តែកាលណាដែលយើងចាប់ដៃនេះនឹងកោះនេះគឺទៅហើយអញ្ចឹងអស់អញ្ចឹងសកត់គេអស់ដល់ដីមួយទៀតប្រើជង្គង់សកត់ទៅហ្នឹងអាហ្នឹងពិបាកដៃណា option ទី2 option ទី1វេទនា option ទី2គេចាប់ចឹងដូចគ្នាដូចគ្នាបងប្អូនបែរមកពេលដែលយើងយកជើងមកបែរមកដូចគ្នាតែដៃរបស់យើងមិនបាច់មកដល់ហ្នឹងទេកោះកន្លែងនេះឃើញទេកោះចេះឃើញទេអញ្ចឹងដល់ពេលគ្រាន់តែកោះប៉ុណ្ណឹងគឺវាឲ្យរៀងទៅហ្មងឃើញទេមានកម្លាំងមិនក៏ទៅអស់ដែរដូចគ្នាពិបាកដល់ហ្នឹងក៏បានពិបាកត្រឹមនេះក៏បានអញ្ចឹងបើយើងអត់ចង់នេះច្រើនទេបាក់ដៃណាអរគុណ ខ្ញុំបងប្អូនឆ្ងល់ច្រើនមែនតើថាមុខខ្ញុំប្រឈមមុខជាមួយនឹងកម្ដៅថ្ងៃរហូតតែស្បែកមុខខ្ញុំនៅតែរលោងកឡូក្លាសជាពិសេសណាបងប្អូនដែលជួបខ្ញុំនៅខាងក្រៅខ្ញុំបញ្ជាក់ថារាល់ថ្ងៃនោះអត់មានអីដែលជាអាកំបាំងទេគឺខ្ញុំតែងតែបិទជាមួយនឹងម៉ាស់បិទមុខជាមួយនឹងម៉ាស់មួយឆាទឹកដោះគោរបស់ TGN បងប្អូនអរគ្នាបើសិនជាអាចយើងអាចបិទមួយថ្ងៃមួយសន្លឹកឬក៏ពីរថ្ងៃមួយសន្លឹកទៅដើម្បីជួយបំពេញជាតិទឹកនៅលើស្បែកមុខរបស់យើងពីព្រោះម៉ាស់នេះគឺល្អខ្លាំងមែនតើអញ្ចឹងដូចជាពេលយប់អញ្ចឹងខ្ញុំបិទម៉ាស់មុននឹងចូលគេអញ្ចឹងខ្ញុំបិទទុកចោលរយៈពេល15ទៅ20នាទីហើយគឺខ្ញុំមកលាបជាមួយនឹងសេរ៉ូមយិនសិនក្រហមបន្តិចមាន 24K របស់ TGN នេះដល់ពេលដែលយើងលាបគឺជួយព្យាបាលស្នាមជ្រីវជ្រួយស្នាមអុយខ្មៅឬស្នាមសល់ពីការញៀចមុនហ្នឹងបានលឿនខ្លាំងមែនទែនជាពិសេសហ្នឹងគឺជួយឲ្យស្បែកមុខយើងហ្នឹងកាន់តែមានសំណើមហើយដល់ពេលយប់អញ្ចឹងគឺយើងមកបន្ថែមជាមួយនឹងលេបព្យាបាលមុខពេលយប់របស់ TGN មួយតង់ទៀតមកគឺ OK តែម្ដងនេះគឺល្អមែនទែនក្នុងការជួយព្យាបាលមុនតូចមុនធំមុនកប់គ្រប់ប្រភេទជាពិសេសឲ្យស្បែកមុខយើងកាន់តែភ្លឺម៉ត់រលោងបងប្អូនទាំងអស់គ្នាមានតែសេបប៉ុណ្ណឹងចាស្អាតយកទៅណាមិនអស់អាចលាបបានទាំងបុរសនារីទាំងប្រុសក្មេងមនុស្សចាស់អត់មានជាតិកាត់អត់មានជាតិបកអត់មានជាតិគីមីទេគឺផ្សំចេញពីធម្មជាតិហើយគ្រប់ផលិតផលរបស់ TGN ណាបងប្អូនទាំងអស់គ្នាប្រើទៅមិនទៅទេគេជូនលុយវាគ្រប់ចំនួនជាពិសេសបងប្អូនទាំងអស់គ្នាគឺនៅតែបន្តក្នុងការ promotion បងប្អូនទាំងអស់គ្នាទិញផលិតផលរបស់ TGN មួយមុខណាក៏ដោយដែរចាំមិនថាទិញលេបព្យាបាលមុខពេលយប់ពេលថ្ងៃសេរ៉ូមឬក៏ BB ទេគឺគេថែមជាមួយនឹងម៉ាស់មួយឆាប់របស់ពុនមួយសន្លឹកតែម្ដងអញ្ចឹងពេលដែលទិញបងប្អូនទាំងអស់គ្នាកុំភ្លេចសួររកជាមួយនឹងការថែមជូនពីម៉ាស់មួយឆាប់